តាជាហោចា យើងជួបគ្នាម្ដងទៀតជាមួយនឹងមេរៀនថ្មីរបស់យើង។ ថ្ងៃនេះយើងមកសិក្សាបន្តតទៅជាមួយនឹងព្យាង្គ។ ចា អញ្ចឹងព្យាង្គនៅក្នុងភាសាចិនគឺមានចំនួន16តួ។ ចា អញ្ចឹងយើងទាំងអស់គ្នាមកស្ដាប់អ្នកគ្រូអានឲ្យស្ដាប់ទាំងអស់គ្នា។ ទី1 គឺយើងអានថា ជ ឈ sh យ z c s i u yu ye yue យឿន អ៊ីន អ៊ុន អ៊ីង។ ចា អញ្ចឹងសម្រាប់ព្យាង្គគឺមានន័យថាសំឡេងគឺវាដូចជាមួយនឹងព្យញ្ជនៈដែរ ប៉ុន្តែគ្រាន់តែបន្ថែម i នៅខាងចុង។ ចា អញ្ចឹងហើយនឹងមានព្យាង្គផ្សេងផ្សេងទៀត។ អញ្ចឹងមកស្ដាប់ទាំងអស់គ្នាម្ដងទៀតណា ជ ឈ sh យ z c s i u អ៊ី កន្លែងហ្នឹងគឺមាត់មូលណា យេ យេ យឿន អ៊ីន អ៊ុន មាត់មូល និងចុងក្រោយគឺអ៊ីង។ ចា អញ្ចឹងតកតងជាមួយនឹងព្យាង្គគឺមានតែចំនួន16នេះទេ ក្រៅពី16នេះគឺមិនមែនជាព្យាង្គទេណា។ អញ្ចឹងបញ្ជាក់ម្ដងទៀត តកតងជាមួយនឹងព្យាង្គគឺមានន័យថាគឺវាមិនចាំបាច់ត្រូវការឲ្យមានការរួមផ្សំជាមួយនឹងស្រៈទេ ដោយសារតែក្នុងព្យាង្គគឺវាមានស្រៈរួចជាស្រេចហើយ។ អញ្ចឹងគឺវាឯករាជ្យ ចា វាឯករាជ្យនៅម្នាក់ឯងបាន។ អញ្ចឹងសរុបវិញគឺព្យាង្គមានតែចំនួន16តួនេះទេណា។ យើងទាំងអស់គ្នាអាចរៀនសូត្រនៅក្នុងការអានចំណាំ ក៏ត្រាទុកអាចធ្វើជា homework ចា រៀនសរសេររៀនចំណាំថាតើព្យាង្គមានអីគេខ្លះ ហើយការសរសេររបស់វាគឺយ៉ាងម៉េចខ្លះ។ ចា អញ្ចឹងថ្ងៃនេះមេរៀនតាក់ទងមួយព្យាង្គរបស់យើងគឺមានប៉ុណ្ណឹង។ អរគុណច្រើនដល់អ្នកគ្នា។ ចាជៀន។